លំស្លាមគិតថាពពកគឺជាដូច្នងតែឥឡូវវាបាំងតែថ្ងៃធ្លាក់ភ្លៀងធ្លាក់ព្រិលលើយើងទាំងអស់គ្នាមានអ្វីច្រើនណាស់ខ្ញុំបានឃើញពីមុនប៉ុន្តែពពកបាំងផ្លូវខ្ញុំរហូតខ្ញុំបានឃើញពពកពីសងខាងពីលើពីក្រោមប៉ុន្តែគឺជាសេចក្តីស្រមៃកំនៅលើពពកការពិតមិនបានស្គាល់ពពកเป็นប្រាកដឡើយ ព្រះច័ន្ទខែ6ហើយនឹងលបែងសេះវិលមុខគឺជាអារម្មណ៍នៅពេលរំនៅក្នុងគ្រប់រឿងមានពាក្យចចាមរាមខ្ញុំបានឃើញស្នេហ៍ដូចនេះអីលើវាគ្រាន់តែការសំដែងពេលចប់យើងនៅឲ្យឆ្ងាយពីគ្នា បើសិនជាចាប់អារម្មណ៍កុំឲ្យគេដឹងកុំឲ្យភ្លេចខ្លួនខ្ញុំ